បរិញ្ញាលីដំណឹងឯសាចិត្តដល់ថ្ងៃដំសាកវត្តហើយដឹងនៅដឹងថាខ្លួននឹងមានភារកិច្ចមួយនឹងចូលដំសាកវត្តលើកដំបូងក្នុងជីវិតដឹងហើយបងដឹងហើយណាប្រគួតនៅណាដែរប្រគួតនៅសាទំនើបអូឡាំឆាអូសាទំនើបអូឡាំឆាដែលរៀបចំដោយក្លឹប50 5ដឹងមានឈ្មោះប្រគួតដំសាកវត្តប្រភេទគីឡូ29បកហាត់មិនដែរការហាត់ពេញដងបងសំទុះទាំងកម្លាំងសុំមកកន្លងមកធ្លាប់ចូលដងខ្សែក្បាត់គីឡូក្មេងៗហ្នឹងទេអត់ដែរលើដំបូងហ្នឹងណាមានអារម្មណ៍មិនដែរពេលយើងមានឱកាសក្នុងការប្រកួតដងខ្សែក្បាត់តាំងវ័យក្មេងមានអារម្មណ៍ថាសប្បាយចិត្តបានម្ចាស់ក្លឹបថា55ជីកបានដល់ឱកាសឲ្យចូលលេងតែបានឃើញខ្សែក្បាត់ណាបានទេមិនដែរប្លែកខុសពីគេអត់បានប្លែកប្លែកណាចង់ស្ពាយខ្សែក្រវ៉ាត់ឬក៏យកខ្សែក្រវ៉ាត់លើដំបងសម្រាប់អាជីពខ្លួនឯងផងឬក៏សម្រាប់ក្លឹបផងអត់ចង់ក្នុងបេក្ខភាពនោះមានដឹងបេក្ខភាពខ្លះខ្លះណាដឹងមួយដឹងតែមួយណាបាទគឺយើងមានពីកូនសិលគ្រូសាន់សាយ៉ានមានពីបញ្ជាកាថាតបពិសេសហើយអ្វីដែលសំខាន់នោះដៃគូចាស់បញ្ញាពេជ្របញ្ញាជួបពេជ្របញ្ញាបានដល់ហើយជួប3ដងហ៎3ដងលទ្ធផលមិនស្មើ2ឈ្នះសន្លប់ទៅទី1អឺចាញ់ឈ្នះឈ្នះបន្ទប់ទៅឈ្នះម្ដងកាលនោះស្មើអឺមិនដែរបញ្ញាគាត់ដល់លោកឃើញគេបុកហាត់ខ្លាំងណាព្រោះតាក្បាត់ណាអត់អីទេបងដឹងអត់អីណាអឺក្នុងចំណោមពុររូបហ្នឹងអឺពីររូបផ្សេងទៀតអត់ដែរស្គាល់សមាជិកគេឬក៏ធ្លាប់ឃើញគេប្រកួតដែរអត់ដែរបងចឹងបរំមិនចាពីរនាក់ទៀតព្រោះខ្លាចយើងអត់ដែររៀងបរំខ្លះដែរបងវិញយើងអត់ដឹងក្បាច់គេឥឡូវចង់ប៉ះបញ្ញាគូណាគូមានតែចង់ប៉ះបញ្ញាវគ្គផ្ដាច់ព្រាត់ឬក៏ចង់ជួបវគ្គជំនួសសម្រាប់ខ្ញុំវគ្គណាក៏បានវគ្គណាក៏បានដែរស្វាគមន៍ជានិច្ចមានអីផ្ដាំផ្ញើដល់បេក្ខភាពយើងទាំងអស់ដែលយើងចាប់ឆ្នោតប៉ះណាឬក៏ប៉ះបញ្ញាអីនឹងប្រងប្រែងមិនអោយបេក្ខភាពទាំង3រូបខំប្រឹងហាត់បុរិនស្វាគមន៍ចង់ស្វាគមន៍ហ្នឹងអ្នកចាញ់ហើយដែរអ្នកចាញ់ខ្ញុំចាញ់អស់មើលល្អមើលណាអូខេជូនពរជោគជ័យសម្រាប់ខ្សែក្បាត់លើដំបូង